foreigner coming to visit Cambodia. I study English here, right here. Is your name? What is this? This is a dog. This is a cat. Chết thằng vô đồng. Vậy ông pi Wat Aram, ti còn lại na đại miền khmai. Ao ít đại miền khmai Wat Aram từ đại miền. ឧទាហរណ៍តាខ្មែរយើងទៅនៅក្រៅប្រទេសហ្នឹងมันមានវត្តទៅឬគឺត្រូវតែមានហ្មងបងវត្តអារាមនេះណាបងវាផ្សារភ្ជាប់ជាមួយនឹងឈាមបេះដូងខ្មែរយើងមកហ្នឹងគ្រប់ទីកន្លែងទាំងអស់ហើយយើងនិយាយថាប្រទេសខ្មែរយើងសម្បូរវត្តមានទេបងរីឯនៅក្រៅប្រទេសមិនថាអាមេរិកកាំងបារាំងកាណាដាកន្លែងណាដែលមានខ្មែរកន្លែងនោះត្រូវតែមានវត្តបងប្អូនលោកយាយលោកតាបើសិនជាបានមើលវីដេអូនេះហើយបើសិនជានៅក្រៅប្រទេសដូចជាប្រទេសកាណាដាអាមេរិកកាំងបារាំងអីហ្នឹងជួយខមមិនប្រាប់ខ្ញុំផងថាតើវត្តកន្លែងលោកយាយលោកតាមានប្រសង់ប្រមាណអង្គដែរបាទរៀនអីស្អីក៏និយាយដាក់ចិត្តអីក៏និយាយ This is a short video from Chennai and Dampo Wat Kampai និយាយដាក់ម៉ង់ខ្មោចក៏និយាយ One more time is that in the morning time when you get up in the morning and then you start practice speaking English too និយាយដាក់ដើមឈើក៏និយាយក៏យ៉ាងដែរតាសូមឲ្យព្រះអង្គមានសន្តិការតិចថាតើវត្តអារាមបានផ្ដល់អីខ្លះទៅដល់ទៅជាជាគុណអ្នកស្រុកយាយតាណាខ្លះនោះគាត់នៅផ្ទះនោះមិនសូវជាបានយាយម៉ាណែតែបើបានជួបគ្នានៅក្នុងវត្តអូបោកបាច់ហូហែមកតាំងនោះកូនអញកូនខ្ញុំឥឡូវនេះនេះនេះបើកើតបានកូនមួយឥឡូវចៅរបស់ខ្ញុំវាមានគ្រួសារទៀតអូយញឹងស្អីស្អុកទេរបស់វិភ័ណ្ឌបឋមឯកវចនៈសេប្រថារីពហុវចនៈយោប្រថារីទាំងឡាយទុតិយឯកវចនៈវត្តបើគ្មានវត្តអារាមគ្មានដេករៀនថ្ងៃនេះទេគ្មានដេកមើលធីវីថ្ងៃនេះទេហើយបើគ្មានវត្តអារាមព្រះអង្គក៏ប្រហែលជាមិនបានរៀនដល់កម្រិតប៉ុណ្ណេះដែរបងនោះហ្នឹងទៅជាស្អីបងនោះសាកសម័យមើលក្នុងកណាអញ្ចឹងបើថាអត់វត្តទេមិនទៅជាស្អីទេព្រះអង្គអើយហើយយើងមនុស្សយើងមិនសែកគប់ខុសទៀតមិនជក់មកជក់គុកអីកាលណាបាត់មិនគ្មានខ្លាចដេករៀនដេកមើលទីវីចិត្តទេបាទសូមគោរពជម្រាបសួរលោកឪពុកនិងម្ដាយបងប្អូនយើងទាំងអស់គ្នានៅក្នុង Channel Deik Meur TV ជាទីគោរពស្រឡាញ់នេះគឺជាវីដេអូមួយដែលធ្វើឡើងដើម្បីចែកជូនដល់បងប្អូនលោកយាយលោកតាទាំងនៅក្នុងស្រុកក៏ដូចជាក្រៅស្រុកនិយាយអំពីអត្ថប្រយោជន៍នៃវត្តអារាមដែលបានផ្ដល់ឱកាសដល់ប្រជាពលរដ្ឋខ្មែរយើងថាតើវត្តអារាមនេះមានប្រយោជន៍អីខ្លះបានផ្ដល់ឱកាសអីខ្លះទៅដល់ប្រជាពលរដ្ឋខ្មែរហើយតើនរណាដែលមានគុណសម្បត្តិខ្លាំងតើនរណាដែលគេហៅថាមានគុណឧបការៈខ្លាំងនៅក្នុងវត្តអារាមដែលអាចផ្ដល់ឱកាសដល់ជាពិសេសប្រជាជនកូនអ្នកស្រុកដែលក្រីក្រអត់មានឱកាសទៅសាលាក៏នៅតែរៀនបានអញ្ចឹងវីដេអូមួយនេះគឺនឹងជាវីដេអូបែបកំសាន្តសប្បាយៗបងប្អូនមើលហើយខ្ញុំនិងព្រះអង្គគឺជាសក្ខីអាកាទៅជាសាក់សៃរស់បងជាសាក់សៃរស់ដើម្បីបញ្ជាក់ថាអូវត្តអារាមពុទ្ធជាបានផ្ដល់ឱកាសហើយប្រវត្តិតស៊ូរៀនសូត្រតាំងពីស្រុកខ្មែររហូតដល់ស្រុកថៃព្រះអង្គក៏ឆ្លងកាត់ខ្ញុំក៏ឆ្លងកាត់និងជម្រាបជូនបងប្អូនមើលបែបសុខសบายណាបងប្អូនលោកយាយតាណាមើលកម្ដរម៉ោងបាយក៏បានដែរបាទអូខេអញ្ចឹងដើម្បីកុំឲ្យខាត់ពេលយើងជួបជាមួយព្រះអង្គតែម្ដងកណាថ្វាយគុំបងពូច្រើនពូបាយគ្នាមួយរាត្រីបងសុខសบายទេបងសុខសบายចា៎កណាឲ្យសឹងលោកស្រួលដែរទេបងតិចតិចតិចបងចាំមិនសិនតិចមិនបាត់ទៅព្រះអង្គទៅចាប្រវត្តិនៃការរៀនណាព្រះអង្គគាត់សូមឲ្យព្រះអង្គមានសន្តិការតិចថាតើវត្តអារាមបានផ្ដល់អីខ្លះទៅដល់ប្រជាជាគុណអ្នកស្រុកឥឡូវវត្តអារាមមានប្រយោជន៍អីខ្លះព្រះអង្គសម្រាប់ជាអ្វីដែលខ្លួនឯងបានឆ្លងកាត់ផ្ទាល់ហើយនិយាយកណាអារម្មណ៍ពិតសម្រាប់គូអ្នកក្រដែលពុំមានលទ្ធភាពរៀនសូត្រកណាអញ្ចឹងមានតែទៅសំណាក់នៅវត្តអារាមដើម្បីបានបំរើព្រះសង្ឃផងហើយបានមានលទ្ធភាពក្នុងការបន្តការសិក្សាមួយផ្នែកទៀតអញ្ចឹងជាគុណតម្លៃធំធេងមែនទែនសម្រាប់ជួយទ្រទ្រង់បានថាជួយឲ្យអ្នកដែលពុំមានលទ្ធភាពបន្តការសិក្សាឲ្យមានលទ្ធភាពបន្តការសិក្សាហើយផ្ដល់ទីជម្រកស្នាក់នៅអាស្រ័យយ៉ាងធំធេងតែម្ដងកណាបងអញ្ចឹងសម្រាប់អ្នកគ្រូសាស្ត្រក្រីក្រទីតលំបាកដោយអាត្មាជាតួយ៉ាងគឺ
cứ mình cũng thông thêm về tên rồi hốt đó sắp ngay để mà bàn riêng mà đó sắp ngay nhất cơ đời xa tại con vọt cái này sẽ thông dẫn chả cái này ở bà con nâng bọn bọn là gì lúc ta bởi nè dây dầm bì vọt ở ràm mình mến trăm tại chia ti cần lãnh thua sạc ra bộ chia tí cứ chia ti bởi chung sầm mạc rồi bọn là gì lúc ta khiêm xong dây tít để tôi nâng con là bây giờ này vọt ở ràm hay chăm dừng nên dây bì vọt này cả tàu xu riêng mùi kia bọn nó thả ta cho lòng cắt ý khá đào hù hay mấy khá ai cứ bông mặt bỏng tháp hai chiếc ngay ắt tít nằm khi làm lực anh út sao đi đào cào gần đào thằng ngay pina bên này mọc lại lục tà bột ruộng ấy nắng hồ hé nó bỏng à chứ mà ta bỏng cái nào cái nào đây với bỏng nó chắc bằng bốn này với ông pi vót à rám ti còn lại na đại miền khăm ái ao ít đại miền khăm ái vót à rám trâu tại miền mẫn tha bát tê na thế sông bay để đến đôi chân bát tê àm rích nó bỏng សួរថាប្រពុទ្ធសាសនានេះមានតែនៅស្រុកខ្មែរទេឬឧទាហរណ៍ថាខ្មែរយើងទៅនៅក្រៅប្រទេសហ្នឹងមិនមានវត្តទេឬគឺត្រូវតែមានហ្មងបងវត្តអារាមនេះណាបងពីផ្សារភ្ជាប់ជាមួយនឹងឈាមបេះដូងខ្មែរយើងមកហ្នឹងគ្រប់ទីកន្លែងទាំងអស់ហើយយើងនិយាយថាប្រទេសខ្មែរយើងសម្បូរវត្តអត់មានទេបងរីឯនៅក្រៅប្រទេសមិនថាអាមេរិកកាំងបារាំងកាណាដាកន្លែងណាដែលមានខ្មែរកន្លែងនោះត្រូវតែមានវត្តហើយសួរថាតើវត្តមានវត្តហ្នឹងដើម្បីអី ក្រៅថានៅក្រៅប្រទេសប្រហែលជាមិនសូវសម្បូរប្រសងទេបងប្អូនលោកយាយលោកតាបើសិនជានៅក្រៅប្រទេសដូចជាប្រទេសកាណាដាអាមេរិកកាំងបារាំងអីហ្នឹងជួយខមមិនប្រាប់ខ្ញុំផងថាតើវត្តកន្លែងលោកយាយលោកតាមានប្រសងប្រមាណអង្គដែរបាទខ្ញុំដូចជានៅអាមេរិកមានបងស្រីឬក៏ញោមដែលខ្ញុំធ្លាប់ស្គាល់ហ្នឹងគឺគាត់ថាពីធ្វើការធ្វើងារអីចឹងមិនសូវបានជួបជុំគ្នាទេបងគណា ក៏ប៉ុន្តែនៅពេលដែលថ្ងៃបុណ្យថ្ងៃទានឬថ្ងៃថ្ងៃត្រូវធ្វើបុណ្យពេលណាថ្ងៃសៅថ្ងៃទឹកថ្ងៃចុងសប្តាហ៍របស់គាត់ចឹងណាថ្ងៃហ្នឹងគឺជាថ្ងៃដែលគាត់ទៅប្រជុំគ្នាជួបជុំគ្នាលោកយាយលោកតាបាននិយាយភាសាខ្មែរបានស្ដាប់លោកសូត្រធម៌បានជជែកហើយបើយាយតាណាខ្លះនោះគាត់នៅផ្ទះនោះមិនសូវជាបានយាយម៉ាណែតែបើបានជួបគ្នានៅក្នុងវត្តអូបោកបាច់ហូហែមកតាំងនោះកូនអញ កូនខ្ញុំមកឥឡូវនេះបង្កើតបានកូនមួយឥឡូវចៅរបស់ខ្ញុំវាមានគ្រួសារទៀតអូយញឹងស្អីស្អុកទេនៅក្នុងវត្តហ្នឹងបងចា៎ឥឡូវយើងក៏លេចមើលថ្ងៃបុណ្យថ្ងៃទៀននៅក្នុងក្រៅប្រទេសដូចគ្នាបើទុកជាកម្មវិធីបុណ្យនៅក្រៅប្រទេសមិនដូចនៅស្រុកខ្មែរអាចតែធ្វើថ្ងៃខុសគ្នាក៏ដោយចុះក៏ប៉ុន្តែការប្រារព្ធកម្មវិធីនៅតែមានដូចជាកម្មវិធីកឋិនក៏មានបងកឋិនភ្ជុំបិណ្ឌចូលឆ្នាំហ្នឹងនៅក្រៅប្រទ
mũi mình men trầm chia cần lại sạc cả bộ chia tới cả chia cần lại bị chôm sầm mai cho nó bao lâu dễ ta bọn thợ ban đâu bị tôi bọn đơn cái đây lắm này dây tựa tôi nó là rầm và bọn khơi dây khơi tai nữa tàu vọt tàu quá khơi nữa thì bọn bị đau lạnh đơn cái đây lớn nữa đơn cái đây lớn nơi nơi bị tối khơi menu mình đi từ tràn về ngày bồn thông thông có đam mê mang cái tờ thư ấy đó bọn khơi tờ menu tàu khơi tờ tàu tràn cái nào mỗi tiết ở bục nhôm prothma nó có tài tài vọt chui thua cái cả đồng chi rồi có tà chi rồi có chui thua cái cả sầm nòi chẳng tới cái nào cái nó nơi tôi tối nơi thầy ồ cái nào bọn đừng đừng cái đây liếm lưu sầm lên thua hái pe đẹp pe tụ pe pe bài chẳng tới chân bị tê bị problem đa tập vọt ồ cái nào bọn tập thầy vọt thầy đẹp pe chẳng tới play ngay cái nào chẳng mình ấy khơi cô chuyện cái xong tàu làm chi tập đọt vọt hái ngay lắm rịp chom chẳng hạn và xong tàu bên tam đường một toán rịp chom chẳng hạn hay chẳng tới bài vọt bài vọt mười bọn này chẳng bài vọt chẳng về lục chan hết dương rịp chom bài chẳng tới hơi liên cha này rồi đấy đã ở từ lên những môi côn thầy chẳng tới chẳng bọn bài vọt tăng vì nó sọc thầy mà tăng vì nó sọc thầy cái đà thì nó bao quân điểm chả lục gì lục ta chỉ thi cửa rốt này dây bị vọt ở rám tăng vì không đơn cái đây mau có đôi chân đấy mà đài bọn nhom còn ná pục nhom còn ná coi từ pục quật tam trăm máu đôi chỉ quật khang đầm bài à cái tiệc thùng thùng á bọn nè ngày admin sầm mai nó cứ admin chui chân chui lấy giờ lấy được cái nông vọt khá vừa tùm nớp rồi hốt đo tha admin thật lôi tức khi chui chân máu cái thơ mà hốt thì mà cầm lề được cái nông vọt đó nè tai sầm mai bị đau mọt thì nở pe đài là dương miên cam bị thi ấy mũi nè sọc tai tai một chụp chụp cái đi thôi chỉ rồng bon
អ្នកធ្វើរោងដូចថាកាច់ស្លឹកចេកកាច់ទាំងដងហ៎បងណោះកណាហើយអ្នកខ្លះទៅក៏ដាំទឹកក្តៅមានកសិវពេលសម័យនោះអត់មានទឹកសុទ្ធទេអាយើងត្រឡប់ទៅសម័យវាតូចយើងនិយាយពីវត្តអារាមមែនទេបងឥឡូវអត់ទេទឹកសុទ្ធតែសម័យមុនមិនដាំទឹកក្តៅទៅមានកំសៀវណាទឹកតែទឹកអីទៅខ្ញុំជូនតែតប៉ាន់តែលោកនឹងឡើងមួយថ្ងៃនៅពីទូចហើយនិយាយអំពីភេសជ្ជៈវិញគឺភេសជ្ជៈកាលហ្នឹងបើយើងនិយាយនាពេលបច្ចុប្បន្ននេះភេសជ្ជៈដែលទំនើបវាមានដូចជា Amazon មាន Brown មាន Starbucks ហ្នឹងបងតែសម័យមុននោះគឺគ្មានអីក្រៅពីអា Cowboy កូនក្មេងឬកូនក្មេងមួយអីបងណាដកគោកំប៉ុងនឹងដកមកកធនពីកធនដកគោអូឆ្ងាញ់ណាស់បងអីបងឆ្ងាញ់ណាស់កណាហើយពុកខ្ញុំកណាក៏ធ្វើទូនាទីរបស់គាត់គឺដាំបាយអាផ្ទះធំធំហ្នឹងកណាហើយម្ដាយខ្ញុំកណាហ្នឹងក៏ទៅជួយចាត់ចែងរៀបចំចានឆ្នាំងរៀបចំអីអីប្រកេតចង្ហាន់លោកអីលៀកចានលើឆ្នាំងហើយខ្ញុំហ្នឹងក៏ជូនចានតាមដែលអាចធ្វើទៅបានយើងសាសសម័យមើលយល់តានៅទីវត្តអារាមកាលណាបើមានកម្មវិធីបុណ្យតែងតែមានខ្មែរទៅសាមគ្គីក៏អត់មានជួលណាទេអត់មានជួលទេគឺទៅរួមគ្នាធ្វើបុណ្យរួមគ្នាបាយជុំគ្នាលៀងចានហើយចប់ទៅផ្ទះរៀងខ្លួនរីឯរយល់តាវិញរៀងរកប៉ងដឹងតែហេតុអីយើងនិយាយថាអបោសុទ្ធសិលបងអបោសុទ្ធសិលនៅក្នុងស្រុកខ្មែរក្នុងមួយខែមានម្ដងបងចាក់ដឹងតាមធម្មចាំមកមាន2ធំធំ2ធំធំបើយើងនិយាយទៅមួយទឹកម្ដងអញ្ចឹងនៅក្នុងមួយខែវាមានប្រហែលមាន4អាទិត្យតែបែងចែកជា2ធំបើអាចថាបែងចែកជា15រួច15កើតអីចឹងណាក៏ប៉ុន្តែតាមពិតនៅសកលខ្មែរយើងមានបើមួយទឹកម្ដង7ថ្ងៃយើងសិតអញ្ចឹងបងណា8 2ដងបាន15 15រួច15កើតអញ្ចឹងវា4អាទិត្យអញ្ចឹងរៀងរាល់ថ្ងៃសិលលោកយាយលោកតាគាត់ទៅជួបជុំគ្នានៅក្នុងវត្តដែរឃើញទេបងទោះបីជានៅផ្ទះរៀងខ្លួនអីក៏ដោយមិនបាននិយាយគ្នាតែរៀងរាល់ថ្ងៃសិលគេជួបគ្នាហើយបោបាច់ហើយអូយនឹងចៃចៃអីទេបងអាហ្នឹងយើងនិយាយពីវត្តអារាមជាកន្លែងសាមគ្គីគ្នាជាកន្លែងសមាជលោកយាយលោកតាទៅជួបជុំគ្នានិយាយលេងយើងនិយាយប៉ុណ្្នឹងចុះក៏ប៉ុន្តែក៏ជាមជ្ឈមណ្ឌលឬក៏ជាថ្នាលបណ្ដុះនៅធនធានមនុស្សផងដែរហើយជាទូទៅភាគច្រើនកូនអ្នកស្រុកទៅបួសភាគច្រើនមិនមែនជាអ្នកធូធាមិនមែនកូនអ្នកមានអីទេបងសាសកេតមើលអាហ្នឹងនិយាយតាមការពិតភាគច្រើនគឺសតតាជាកូនអ្នកស្រុកយើងដែលគាត់មិនសូវជាធូធាអីទេហើយបួសហើយចង់ឲ្យកូនរៀនជាទូទៅគឺខ្ញុំនិយាយសូមអធិស្ឋានបងប្អូនរឿងបួសហើយប្រាថ្នាឲ្យរួចផុតចាក់ទុកហ្នឹងមិនសូវជាមានទេដែលនឿយណាយនៅក្នុងជីវិតដូចថាលះបង់ទ្រព្យសម្បត្តិដូចជាព្រះសម្មាសម្ពុទ្ធព្រះអង្គនឿយណាយនឹងលោកីយ៍នេះព្រះអង្គលះបង់នៅរាជបល្ល័ង្កលះបង់ទ្រព្យសម្បត្តិទៅបួសតែនៅក្នុងស្រុកខ្មែរយើងដែលប្រសង់លោកទៅបួសភាគច្រើនហ្នឹងនិយាយតាមស្មោះត្រង់គឺប្រាថ្នាម៉ែឪក៏ដែរណាក៏ចឹងដែរព្រះអង្គដែលឲ្យគ្នាបួសហ្នឹងដើម្បីអីគេព្រះអង្គដើម្បីបន្តការសិក្សាដើម្បីឲ្យតើបានបួសឲ្យរៀនឲ្យកូនល្អចង់ឃើញកូនល្អឲ្យបានរៀនខ្ពង់ខ្ពស់តែប៉ុណ្្នឹងឯងមែនទេបងអញ្ចឹងព្រះអង្គកាលបួសដំបូងនៅវត្តណាដែរបងបួសដំបូងនៅវត្តកផែងអូនៅវត្តកផែងហ្មងបងណោះបួសនៅវត្តកផែងអូកណាកណាហើយជុំកណាជួបព្រះអង្គជួបឆ្នាំ2008 2008ពេលហ្នឹងអាត្មាទៅរៀននៅវត្តរហាល2007បានមួយឆ្នាំកណាដល់ពេលអញ្ចឹងទៅក៏ត្រឡប់មកវិញ2008មើលកាលហ្នឹងលោកគ្រូចាត់ការទៅឡើងថ្មីថ្មីលោកគ្រូគុណពេជ្រកណាកណាឡើងជាគ្រូចាត់ការថ្មីថ្មីមកជួបអាចារ្យនៅដល់ហ្នឹងកណាហើយយើងរៀនមួយគ្នាដំបូងនៅវត្តកណ្ដឹងផងណោះឆ្នាំទី2វត្តកណ្ដឹងកណាអូធ្វើដំណើរថ្មីវត្តឆ្នាំទី1វត្តកោអត់ទេទី1ទី2នៅវត្តកណ្ដឹងដដែលអូទី3អត់វត្តកោទី3បានវត្តអូកណាកណារៀងភ្លេចទៅយាយបងអឺយ៉ាងទៅក៏ដើររៀនមួយគ្នាហូហែបងនោះកណាហើយកាលហ្នឹងគ្មានស្អីជីទេគឺដំណើរថ្មើរជើងហើយបងថ្មើរជើង2000ម៉ាន2008 2009កណា2008នៅវត្តកណ្ដឹងឆ្នាំទី2ហើយ2009ដើរទៅវត្តកោ
Cái này chân dương vậy cắt mà thập phiêu và lòng chọp cho nè vâng cả năng là dương lực ta anh trẻ trong điệp chun tha nơi khi đông giả là mũi dương ai thân ở vọt xem xe nhập bàm của mùi vân vầy muốn đọc mà phải vọt chẳng tới còn bàn tay cô đã thông mũi dương miên giả là và chia lại tại mùi cụt mẹ nói bóng vô chả nơi khi đông giả là rốt ai tha miên và chia lại cho ra hình đối chì và chia lại xong tay ưu nó không bắt đầu bóng á vị chia lai sông đạch ưu vị chia lai nệt giang vị chia lai muni vung anh bảo okay. Chân vị chia lai chia ra các bàn tay sầm rập sóng miên tại mùi cột nơi khôn ông vót bồ vỉa đại dương hào thá vị chia lai ân thuồng ngày nào mũi chạm mà thuật cho mũi kia bảo nó nè chọn nơi nơi vót bồ vỉa nó cứ chia vót bây giờ vậy bịa sầm mánh vót cho vải khẹt đại dương hà ta bè mê côn khét cứ nơi vật bồ viên nắng hái co chia cả lãnh để miến put tất cả vật chia lại để hà ta vật chia lại ân thùng có vấn tài chia panh há trăng thả nền ná có trăng tại chỗ vật chia lại nắng đài có vấn tài nét đại trăng tự nhiên mình mến che tại chỗ ban tạm trăng thì cứ trâu vào lòng và đam cái ấy nghe nói bọn đôi chân này hái ban bọn nó nhung mà đã riêng cho mùi cái gì hái và lon ta đang cái ấy u từ họ thà nơi khôn ông giờ là ăn thuốc kia rất tại pi rồi ăn thì đồng miên cái ấy tầm nê từ riêng là nắng á tại pi rồi ăn thì còn bên tai nè và lon chỗ chỗ mà quan ăn ấy nó ăn nè chẳng có bọn nó mà muốn lúc gì ta xả ra mày mà chẳng ca và lon ta đang cái ấy quay đầm bay ban riêng mà to đấy cứ chửi rương mũi đôi và lon chọc tới ti được pi chấm nó bây đây và long chóp cả nó có chia cái hào tháp đi bài chất đấy cả nó mình đã long chả nó vòng chả nó hay bật tay mới đấy vòng cả nè mình chơi vì bài hút bò thì dài đang thay không chạy cho vật dụng ấy về để long chóp cho riêng anh nó bị chia lại bất cả anh nó bị chia lại đấy bài rung phơi hay rồi anh nó dây mình treo đấy cái này hay về để bảo bảo vệ dân cả là bốn đào tờ riêng mong pin đập thằng ngày tròn cái này à cặp tập bình cái đào quá hơi non cái xu cái nè cái miếng tôi nọc trứng cái đang à sao sao mày chỉ bị thả từ mút của một cá từ cái nồi một cào chỉ bị chọp thằng nồi cái xu nữa à cái xu chọp trứng bình như vậy bỏ nó chăng cả rầm đấy đấy tình cả cào nó tình như mới cái đứa cái bị prai là bao bị phớt đấy bọn prai là bao bị phớt chăm mà đấy bọn chăm bao mà bọn sạ sốt nó nhung nát đôi chong plek chứ nè mà bọn sốt mùi khnhi vào đói mà sạ nhung nát plek ở bao đấy bị chong sạ tình như mày đấy bọn mong phát đào nên karan bẩm bạch karan pisa purisa mà bạch purisa mà đó nhỉ rồi cơ sốt bị prai bạch phật ban châu bạch tham ái nãy bảo ông làm bằng phật đạo mà bằng bị prai bạch vị phật bạch tham ái ca vajana se prai thari bị hu vajana yo prai thari chẳng lai tu te jai ca vajana ang prai tham nau can yang on nang chong puong bị hu vajana yo prai tham nau can yang nơi tiếng lai căn tiếng lai nhang tiếng lai nâng tiếng lai ở tiếng lai nâng tiếng lai chấm pu tiếng lai ta tây gia ai câu vật chân nà ni prai tha đòi đòi nơi tam khang cứ đa trơ hạt pru pru tại miền bề hữu vật chân nà hệ prai tha đòi tiếng lai đòi nơi tiếng lai tam tiếng lai khang tiếng lai cứ tiếng lai đòi tiếng lai trơ tiếng lai tam tiếng lai khang tiếng lai pru ta tiếng lai nhầm nạp lực cái nào nhầm nạp lực ai phỏng lực ai là ta ni chỉ có buồn bây giờ co mà lấy đây là khi dùng khan sâu chỗ gì đọc cho nằm chiếng hay bọn lịch ổn lịch tại bọn bọn rực côn bản lấy cứ chìa bản lấy cứ chìa cứ chả dụ chìa vứt rô bọc phía xa khả mẹ cà nà bờ dương chê bản lấy dựng đăng thà thân nạ phía chế ấy riêng phía xa khả mẹ cà chạp cháy hai bờ riêng phía xa ông lê rất là chạm dùl tạm phất phía xa bản lấy cứ chìa phần này mùi đại thuộc nhóm riêng phía xa ông lê chạm dùl bốn bây giờ có bốn ấy chẳng kì chìa phần này mùi chú ra mê tên bọn hay bọn swat chim bánh có bọn chăm ăn trà này nhưng mà nè có plek ơi bọn xôm xa rập hiệp thật plek ơi chẳng chết bọn dương vậy rương đoàn dương thập bà lòng chọp bên bọn nó chô riêng nó sẽ là hương thu nó cũng ôi nà kê bà lòng chô chọp nó ức cực thức nà nó bọn nó hay miền là ốc bà mê con là ốc mốt chìa mà lục nó bọn nó chìa mà lục mùi đài tay anh tay nhà đi đào côn cháu nè chẳng dương vậy cắt đào riêng hơi anh sao đi chăm mình plek tẹt tôn cho mùi ông thuống á bọn miên miên ấy đấy bọn chăm mình plek mỏ chăm nhầm nay gì đừng chăm mình plek này anh sao đi chăm plek cho non dương riêng đừng thuống á bọn vậy chỉ plek chơi mà tao rồi cổ tỏ chắc cả tích mà đâu
មកព្រះអង្គដូចជាមិនអត់ចាំទេបងមានប្រវត្តិទេបងកិច្ចសាលាមករកកាហ្វេនៅខ្លាំងគូបុត្រសុខមានទេបងប្រវត្តិមានបងគាត់លេចលតាមានពេលខ្លះយើងអត់មានបច្ច័យទិញភេសជ្ជៈឆាន់មែនទេបងអញ្ចឹងដល់ម៉ោងណាដែលយើងគិតថាប្របាក់កិច្ចសាលាមកដើម្បីរកភេសជ្ជៈដល់មកពីណាបងហេសញ្ញោគេថាប្រអួយមកប្រាច់រៀនដាក់មួយគ្នាណាបងអញ្ចឹងក៏ត្រេមកដើរព្រឹមមកកន្លែងលោកគ្រូគេអត់ដឹងបុត្រសុខបានកាហ្វេពី2ពេលទៀតណាបងមុនសំដែងធោះបានកាហ្វេមួយកែវសំដែងធោះចប់ភាសាបានទឹកបានណាអញ្ចឹងអាហ្នឹងប្រវត្តិផ្លេចហើយបងហ៎តឆ្កេះហើយបងឆ្កេះចា៎ហ្នឹងអនុសាវរីយ៍មួយដែលខ្ញុំកណាចាំមិនផ្លេចតទៅនឹងយើងដើរដើមដោយសារតែចេះកាលសម័យហ្នឹងរៀនណាលោកយាយលោកតាបងប្អូនណាមានភេសជ្ជៈទិញដូចខារបាវដូចបាកាសណាមានណាហ្នឹងណាមានណាកាលហ្នឹងហើយហេវណាបងប្អូនហេវឃើញព្រះអង្គណាលោកកាន់ណាភេសជ្ជៈនឹងឆាន់ណាដល់ឡាគេអស់ចាបងជីវិតតែយើងក៏មិនស្លាប់មួយកាឡាដែរគឺថាណែកន្លែងលោកគ្រូគេមិនដឹងវត្តវងនៅដាក់មកឆ្អែតស្ដាប់ធម៌មកជុំងុំពេទ្យកណ្ដាហើយក៏តស៊ូរៀនជាមួយគ្នាហូហែមកពេលហ្នឹងហើយដែលព្រះអង្គចាប់ផ្ដើមបបួលកណានទិញបត្រៃបិដកហើយព្រះអង្គនឹងកំពុងទៅរៀនសិលាចារឹកបដាថ្នាក់ទី8 2011កណ្ដាព្រះអង្គចាប់ផ្ដើមរៀនហ្នឹងណាចាប់ផ្ដើមណាចាប់ផ្ដើមឃើញមានរូបអ្នកប្រាជ្ញស្អីនឹងបិទពេញជាងបើមានដាក់រូបកណាសោះគាត់អ្នកប្រាជ្ញមួយដែរបងកាលហ្នឹងកំពុងតែវិវត្តទៅជាអ្នកប្រាជ្ញបើមិនទៅអ្នកប្រាជ្ញបើមិនតន់ខ្លាចអ្នកប្រាជ្ញតែឡងប្រាជ្ញពេញទីឯងឡងប្រាជ្ញរាល់ថ្ងៃប្រាជ្ញអូខេអញ្ចឹងព្រះអង្គក៏តស៊ូរៀនសូត្រមកខ្ញុំនិយាយដល់ចប់កាលដែលគឹមកណានៅវត្តកផែងនៅព្រះអង្គឃើញយើងជំនាន់រៀនហ្នឹងកាលហ្នឹងខ្ញុំកណាបរៀនអង់គ្លេសផងហ្នឹងលវលតែមិនសូវជាបានជួបព្រះអង្គឯងប្រហែលនេះដល់ពេលអាវុវីមែនទេកាលចំណត់ហ្នឹងឃើញខ្ញុំកណាមិនដែរបងកាលប៊ូហើយរៀនបរៀនអង់គ្លេសបងរៀនផងហ្នឹងអារម្មណ៍ព្រះអង្គមិនដែរកាលហ្នឹងឃើញចាប់ដើមមួយនេះពីកាលហ្នឹងនិយាយថៃជាមួយព្រះអង្គក្បែកបើកបើកបើកនឹងស្អីជាស្អីទៅអង់គ្លេសក៏ចឹងដែរមែនទេបងចាចាំបានទេបងកាលហ្នឹងចាំបានចាំមិនទៅនិយាយពីសកម្មភាពដែលចានរៀនកាលហ្នឹងរៀនទាំងនៅកូនសិស្សទៀតកណាហើយនៅកូនលេខ1អាចារ្យខ្ពស់ហ្នឹងកណាហើយលោកគ្រូចាតិការបើចំណន់ថ្មវិញទៅលួចរៀនអង់គ្លេសគ្រូឲ្យរៀនទេដូចគ្នាកណាដូចគ្នាអឺគ្រូរឹមអត់ឲ្យអតីតចាតិការលោកអត់ឲ្យរៀនទេឲ្យរៀនតធោះបួសតែចឹងណារៀនបើយើងចេះឲ្យចេះត្រៀមតបួសអញ្ចឹងអញ្ចឹងទៅលួចរៀនអង់គ្លេសដូចគ្នាបងលួចរៀនហើយកាលហ្នឹងថ្មចាំបានថាកាលហ្នឹងរៀនសភៅ Buddhism for young student ជាមួយអាចារ្យអូជាមួយបបប្រៃលោកគ្រូជនសាជាតិកណារៀនជុំគ្នាប៉ុន្តែអាត្មារៀនទៅប្រូចរៀនទៅប្រូចយ៉ាងហ្នឹងរៀនរត់ចោលគ្រូកណារតែចានរៀនចប់កណារៀនចប់ហើយក្រោយមកទៀតឃើញសកម្មភាពនិយាយពីទឹកចិត្តស្មោះត្រង់មែនបច្ច័យបច្ច័យអញ្ចឹងកណារអ្វីដែលអាត្មារយៈពេលនៅជាមួយគ្នាជុំគ្នាឃើញហ្នឹងមានពពួរអាត្មាទិញបច្ច័យក្រមទៀតពពួរបច្ច័យក្រមបងលេតែហ្នឹងហើយហើយរៀងរាល់មកដូចជាមកទឹកសោតជុំគ្នាម្ដងកណាថ្មចាំរត់ដល់សំងាយអូពាក្យហ្នឹងកណាអូ a bag a bad kid a bad man a bad sit a bad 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 a
ូនតិចតែមិនពាកណាកណ្ដាលតិញមិនពាកយ៉ាតែញ៉ៃបន្តមកនឹងបបួលហើយដល់ពេលអញ្ចឹងពេលអាចារ្យជួបជនជាតិអញ្ចឹងអាត្មាក៏ទៅតាមដើម្បីទទួលស្រុកយកចំណេះដឹងតែទៅបីស្ដាប់មិនយល់ក៏ប៉ុន្តែទៅតាមយូរទៅបានជាបទពិសោធន៍ថាការនិយាយខ្លះហានក្នុងការប្រស័យចរចាជាមួយនឹងជនជាតិបរទេសធ្វើឲ្យត្បិតតែយើងអត់មានទុនភាសាជ្រៅជ្រះក៏ប៉ុន្តែយើងខ្លះហានបង្ហាញពីសមត្ថភាពដែលយើងចង់ចេះចង់ដឹងនៅពេលដែលយើងនិយាយខុសកន្លែងណាជនជាតិគេកែប្រែកែកំហុសហើយយើងបានជាមេរៀនសម្រាប់ធ្វើឲ្យអភិវឌ្ឍស្ថាបនាចំណុចខ្វះខាតហ្នឹងឈានទៅរកភាពអភិវឌ្ឍឲ្យធ្វើឡើងខាងទៀតកណាបងអញ្ចឹងបានសិក្សាជាមួយអាចារ្យចំណែកនឹងមួយគឺអាត្មាចង់ចាំជាប់ចំណុចរហូតមកដល់សប្ដាហ៍ថ្ងៃហើយមួយទៀតសកម្មភាពដែលអាចារ្យធ្វើកណាការនៅវត្តអូនៅអាកុដដើមសរោងកណាកណាកណាខាងលិចហ្នឹងកណាកណាគាត់នឹងមិនពីបន្ទប់ដល់ពេលអញ្ចឹងអាត្មាកាលនោះមិនទាន់ស្គាល់ច្បាស់ទេ
កណាតបុះថ្មីអញ្ចឹងទៅណាលឺដើមទិញអា phonetic ហ៎ phonetic symbol កណា phonetic symbol នេះនេះសភៅនេះនេះអានេះ phonetic នេះបងហ្នឹងហើយហ្នឹងហើយហ្នឹងហើយកណាដើមទិញដូចជាអសរយើងកណាយីលូយីយេសកណាដើមទិញអញ្ចឹងទៅលឺតែសំឡេងដើមទិញរងថ្ងៃកណាស្ដាប់ស្ដាប់ទៅការព្យាយាមបានគិតអីវិញឆ្ងាយទេគ្រាន់ថាលឺសំឡេងអានលឺសំឡេងប្រកបចេញខ្យល់រងងាយចឹងទៅកណាតែកាលនេះចាប់ដើមស្គាល់គ្នាបន្តិចបន្តិចម្ដងបន្តិចម្ដងកណាកណាដល់ទៅពេលរៀនអាចារ្យឃើញសកម្មភាពអាចារ្យរៀនរងងាយរងងាយចឹងទៅចាប់អារម្មណ៍អង់គ្លេសដែរហើយរហូតដល់ពេលដែលអាចារ្យទៅរៀនខាងក្រៅហើយដូចជាបង្កើតកម្មវិធីរៀនដូចជាក្លឹបអង់គ្លេសកណាកណាកណា Happy English School កណាកណាហ្នឹងហើយរៀនបដាមូខំបដាអូយមូខំមិនមែនភ្លើងឲ្យឡើងភ្លើងព្រូព្រូមើលសិនតែមិនឃើញមើលក្តារខៀនសិនមិនឃើញយើងតាខ្ញុំមានរូបហ្នឹងតាលោកព្រលចេះឲ្យព្រះអង្គចេះតែកត់ខំស្បេតអូយហើយហ្នឹងហើយរៀនកាលហ្នឹងព្រះអង្គក៏ដូចជាទៅរៀនដែរណាទៅដែរកាលពីជំនាន់ហ្នឹងលោកតាកាលហ្នឹងអត់ទាន់មាន Facebook ឬក៏ YouTube អីតលំតលីទេអញ្ចឹងនរណាដែលចង់រៀនភាសាត្រូវតែទៅរកគ្រូមិនដូចបងប្អូនជំនាន់នេះដែលខ្ញុំធ្វើភាសាឲ្យអូយបើសិនជាគាត់រៀនយកតាអស់ទេព្រះអង្គអញ្ចឹងកាលហ្នឹងព្រះអង្គទៅគណចាំបានទៅរៀនជិះរៀនដូចជា1ម៉ោងឬ2ម៉ោងអីដែរហើយវាមានម៉ោងសន្ទនាមានម៉ោងបកប្រែហើយកាលហ្នឹងព្រះអង្គខ្លះក៏លោកយោភេទ្យៈទៅទៅផ្ញើអីចឹងទៅក៏ពេលខ្លះលោកឆាន់ពេជ្រកំប៉ុងឲ្យសល់អាទូទុកចាំហើយកាលនោះក៏ទៅរៀនហូហែមកប៉ុន្តែកាលនោះខ្ញុំបណ្ដាផ្ដើមកលេងហ្នឹងក៏សកលចំណន់ផងហ្នឹងឯងបួសហើយហ្នឹងផ្ដើមហ្នឹងផ្ដើមភាសាថៃក៏ដូចគ្នាចាំបានថាជាមួយព្រះអង្គខ្ញុំកណាវគ្គយើងកិច្ចសាលាមករឆាន់ពេជ្រហ្នឹងគឺដើមមកគឺនិយាយថៃហើយនិយាយថៃរហូតហើយហើយបងប្អូនលាតាកាលនោះព្រះអង្គលោកចេះថៃតាំងពីដើមមកហើយហើយខ្ញុំអត់ចេះទេចេះតែសវត្តទីបៃណៃបៃតឡាតបៃរងរៀនបៃថ្មៃមួយម៉ាត់ពីរម៉ាត់ចឹងឯងហើយព្រះអង្គលោកចេះហើយចឹងយើងសន្ទនាមួយលោកដូចចេះចឹងអូខាប់ខាប់ស្អីទៅខាប់មកហើយតាំងចង់កន្លះម៉ោងមិនមកហើយចេះតែប្រមាណម៉ាត់ហើយសន្ទនាមួយព្រះអង្គដើរទៅនិយាយបដាតតែធ្វើដូចយល់ចឹងតែបាត់យល់ទេព្រឹងដងបងសន្និការរឿងស្អីទៅកាលហ្នឹងនោះប៉ុន្តែវាជាត្រឡប់និយាយយូរទៅវាបែកផងចេះចេះច្រើនដែរកាលហ្នឹងណាអញ្ចឹងប្រវត្តិតស៊ូរៀនមួយគ្នាក៏ហូហែមកហើយឆ្នាំខ្ទង់ឆ្នាំ2000ដូចហ្នឹងគឺនិយាយដល់ខំរហូតដល់ឆ្នាំដូចជាឆ្នាំ2012យេ12ខ្ញុំកណាប្រឡងអាហារូបករណ៍ទៅភូមិហ្នឹងហ៎បងចាពេលហ្នឹងហើយពេលយើងត្រូវបែកគ្នាយេបែកគ្នាបែកមួយរយៈធំខ្ញុំកណាប្រឡងឆ្នាំ2012ហើយ2013បានចេញទៅភូមិអញ្ចឹង2013បែកគ្នាអញ្ចឹង13 14 15ខ្ញុំកណាចប់15 3ឆ្នាំបញ្ញាបានហ្នឹងកាលហ្នឹងព្រះអង្គចន្លោះ2013 14 15ផងនៅណារៀនតនៅធួងកណាអូខេចប់ហើយបានខ្ញុំកណាចូលដល់វគ្គបន្តនៅថៃអាហ្នឹងចាប់ផ្ដើមខ្ញុំណាតនំនៅថៃគឺជាបើនៅចាំប៉ុន្តែជីវិតយើងជាប្រសងព្រះអង្គទៅណាក៏ដោយគឺពុទ្ធសាសនានៅតែជាពុទ្ធសាសនាដដែលពឹងពុទ្ធសាសនាដដែលដូចនៅភូមិមាយើងបានសាលានៅភូមិមាមែនក៏ប៉ុន្តែនៅតែបែបដូចប្រសងដដែលទេហើយដល់ពេលចប់នៅក្នុងម្លងនៅភូមិមាហ្នឹងខ្ញុំណារៀនភាសាចិនហើយថៃចាប់ផ្ដើមរីចម្រើនច្រើននៅភូមិមានហ្នឹងឯងដែលពេលខ្ញុំកណានៅភូមិមាយើងរៀនភាសាចិនភាសាថៃដោយកាលហ្នឹងមានជនជាតិចិនម្នាក់គាត់អត់សូវចេះអង់គ្លេសទេអញ្ចឹងយើងគាត់អត់ចេះអង់គ្លេសខ្ញុំអត់ចេះចិនខ្ញុំកណាហើយនិយាយគ្នាមិនដាក់ Google Translate ហ្នឹងកាត់ទៅមកហើយនិយាយគ្នាទៅដូចចេះទៅអត់យល់ទេចោលចោលចោលឡាបាត់ឌីឡែងវិញអញ្ចឹងបងអត់ទៅយល់ទេហើយបរៀនយូរទៅបានក្នុងអំឡុងពេលហ្នឹងខ្ញុំណាបិទរៀនឯនេះរៀនចិនមួយពាក្យរៀនចិនមួយពាក្យបិទនឹងជាង
អង្គបានឃើញរូបខ្ញុំណាបាត់ឃើញចាសេចិនហ្នឹងចឹងបានតែរយៈពេល3ឆ្នាំរៀនបញ្ញាបត្រហ្នឹងអសចិនហ្នឹងពេញបន្ទប់ហើយចេញក៏ឃើញចូលឃើញទៅចេះបាត់ចេះឯងចេះអូតូប្រឹងដែរក៏ទៅហើយនៅក្នុងពេលហ្នឹងឯងបានខ្ញុំណាបកប្រែពីចិនទៅថៃបានចាប់ផ្ដើមមានទុនវាទៅនឹកឃើញថាអញ្ចប់បញ្ញាបត្រពីភូមិយើងទៅតអនុបណ្ឌិតនៅថៃនៅពេលដែលយើងតអនុបណ្ឌិតនៅថៃត្រូវទៅចេះភាសាថៃហើយចឹងហើយបានចប់ហើយបានទៅថៃខ្ញុំមុននឹងខ្ញុំណាយនិយាយពីប្រវត្តិតស៊ូនៅថៃដោយសារតែខ្ញុំណាប្រហែលជាពិបាកដែរពិបាករឿងវីសាមិនពិបាកទេទៅបាក់ការតស៊ូចុះបងកើបងទៅលំបាក់លំបិននៅស្រុកថៃមករយៈហ្នឹងដូចជាតបល័យតបល័យមករយៈកណាកណាហើយនៅស្រុកថៃមិនដែរព្រះអង្គចូលទៅដល់ស្រុកថៃក្តីរំពឹងរបស់យើងណាបងក្តីរំពឹងអានេះថ្មាញ់សុំនិយាយពីកណាកាលទៅមុនបួសម្ដងអូមុនបួសហ្នឹងយ៉ាងណាកណាមុនទៅមុនបួសហ្នឹងទៅរោងងានខាងផ្នែករំពុំអាវបងបោលលោកហ្នឹងណាអូខេកណាមិនទៅពេលអញ្ចឹងធ្វើការបតនបដាមើលពេលបដាពួកគេចូលធ្វើការលឿនណាកណាបាយបដាមើលពេលវាបដាសឹងតែមិនតាន់បានសម្រាប់ឲ្យមិនតិចទេគឺទៅធ្វើការបតរហូតដល់ម៉ោង2 10ថ្ងៃកណា2 10យប់កណាធ្វើអូទៀតហើយបានសម្រាប់ហើយម៉ោង8ចូលធ្វើការទៀតចឹងអាសកម្មភាពហ្នឹងតែប៉ុន្តែបតនចង់តែបុកដោយថាក្រាច់ពេលវេលាវាហួសរំលងចឹងទៅគេកាត់ប្រាក់កណាគេកាត់ប្រាក់ចឹងទៅអាក្នុងចិត្តហ្នឹងគិតតែមើលម៉ោងមើលពេលវេលាតែបាយសុខភាពអីមិនសូវជាបានប្រមាណទេអញ្ចឹងក្នុងមួយថ្ងៃទៅមួយថ្ងៃរួចមួយខែទៅមួយខែគិតតែពេលហ្នឹងហើយសកម្មភាពមិនទៅណាទេនៅក្នុងតែរោងងានហើយតែទៅវិញទៅមកអញ្ចឹងចុះនឹងផ្នែករោងងានចុះផ្នែកការងារសាងសង់ផ្នែកការងារផ្សេងទៀតជាច្រើនទៀតគឺជាបទពិសោធន៍ថ្មីមួយគឺវាយើងទៅប្រើការងារដោយកម្លាំងយើងអត់បានមានចំណេះដឹងផ្នែកណាមួយទេយើងធ្វើការងារដោយកម្លាំងអញ្ចឹងវាអត់រីចម្រើនទៅមុខចឹងត្រឡប់មកក្រោយវិញកណាហើយនិយាយពីការបួសហើយទៅរៀនបល័យមួយរយៈអញ្ចឹងវាអត់មិនជាលំបាកអីទេការសម្រាប់ការសិក្សាទីសំណាក់អាស្រ័យការរៀនសូត្ររឿងចង្ហាន់នេះក៏ប៉ុន្តែពិបាកខ្លួនឯងអូរឿងថាវិការយើងទៅឯកជនមិនទៅជាថារូបកោទេថារូបកោទេទៅរៀនបល័យឯកជនកណាបបាក់រឿងបច្ច័យរឿងថាវិការថាវិការហ្នឹងថាវិការបបាក់បែបម៉េចបងទៅចាយវិញបែបម៉េចបងត្រូវរត់ឯកសារអីយើងអត់មានអ្នកទំនុកបំរុងផ្ដុំខ្ចង់ផ្ដាចឹងទៅត្រូវចាយពេលត្រូវចាយធំធំហើយមានតែខ្លួនឯងមួយចឹងអត់មានលទ្ធភាពបន្តរឿងតវីសាបបាក់វីសាអញ្ចឹងបានន័យថាកាលព្រះអង្គទៅប្រទេសថៃហ្នឹងដែលបបាក់មិនមែនការស្នាក់នៅរៀនសូត្រអីទេដែលបបាក់បារឹងផ្លូវច្បាប់ដោយយើងតវីសាគេត្រូវមានលុយតម្កល់ប៉ុន្តែណាព្រះអង្គមានដឹងទេអត់ដឹងកលកលៀតទេកាលមកតាថ្មីសន្លាងថ្មីចាស់ហើយគិតថាទៅគឺនៅបណ្ដាឲ្យតាថៃគេឲ្យនៅនៅអត់ដឹងថាអាកិច្ចការរដ្ឋបាលផ្នែកធ្វើបែបណាអត់ដឹងតោះសោះហើយសាក់ស៊ូអ្នកនឹងបន្តែគេអត់ប្រាប់ច្បាស់លាស់ទេកណាដល់ពេលអញ្ចឹងទៅយើងធម្មតាអាថ្មីចាស់យើងទៅចូលវឹកដល់ពេលចូលទៅដល់នោះបានសង្ហាបណ្ដាអញ្ចេះព្រះអង្គតាមពិតទៅព្រះអង្គនៅលោកគង់នៅវត្តណាព្រះអង្គខ្លះលោកក៏ដឹងដោយសារអញ្ចេះទេទី1ព្រះអង្គខ្លះលោកនិមន្តទៅដោយមិនមែនតាមផ្លូវច្បាប់ទេបានន័យថាព្រះអង្គខ្លះលោកនិមន្តទៅដោយថាដោយកម្មករដតីដែរដែលគាត់លួចចូលទៅណាអញ្ចឹងគណៈពេលដែលព្រះអង្គគង់សិក្សានៅហ្នឹងគឺអត់មានចាំបាច់ខ្វល់ខ្វាយរឿងវីសាឯងដោយសារអីអត់បានទៅតាមផ្លូវច្បាប់បានន័យទៅនៅបណ្ដោយអញ្ចឹងនៅប្រហែលឆ្នាំក៏បានដែរដែលថាឆ្លងកាត់ឆ្លងដែនដោយមិនឆ្លងកាត់តាមផ្លូវច្បាប់ហ៎បងអញ្ចឹងលោកអត់បានខ្វល់រឿងវីសាទេប៉ាសពតអីទេតែចំណេរកាលក្រោយមកលោកដឹងកលុកកលៀតមានបច្ច័យអីហើយព្រះអង្គលោកចេញមកខាងស្រុកខ្មែរវិញចាប់ដើមរត់ផ្លូវច្បាប់លោកមានបច្ច័យតម្កល់អីហើយអញ្ចឹងបានលោកដឹងថាវីសាតមិនអីមិនតប្រចាំឆ្នាំមិនអីមិនហ្នឹងអាហ្នឹងមួយបានលោកដឹងអញ្ចឹងដល់ពេលព្រះអង្គនិមន្តទៅផ្លូវច្បាប់direct តែម្ដងហើយអត់មានដឹងកលុកកលៀតអីទេថាត្រូវតម្កល់បច្ច័យគេឲ្យតម្កល់ប្រហែលកាលហ្នឹងច្រើនដែរច្រើនបងច្រើនហួសដែរអាត្មាអត់អាចត្រូវទៅគេចង់និយាយថាលេីលោកបានបងលេីលោកមិនបានចឹងទៅក៏ស្ដាយការរៀនដែរបើធ្វើមកយើងនៅមិនបានមែនទេបងត្រឡប់មកវិញនិយាយពីខ្ញុំកណាម្ដង
ខ្ញុំក៏ដែរចប់ពីប្រទេសភូមាមកចាប់ផ្ដើមមុននឹងនិយាយពីប្រទេសភូមានិយាយរឿងអនុស្សាវរីយ៍ព្រះអង្គធ្លាប់គង់យន្តហោះទេអត់ដែរគង់យន្តហោះទេដែរតែចង់ទេព្រះអង្គមើលទៅសង្ឃឹមថាថ្ងៃណាមួយចង់ឲ្យសាក់ឲ្យស្គាល់រសជាតិសាក់ឲ្យស្គាល់រសជាតិយន្តហោះឲ្យល្មិចទេព្រះអង្គអត់អីទេព្រះអង្គវាសនាបុណ្យមានជាមើលមិនមកយើងសាក់មកត្រីពីពីសៀមរាបពីភ្នំពេញទៅតែបើព្រះអង្គចង់ទៅភូមាព្រះអង្គព្រោះប្រសិនបានទៅភូមាល្អពីភ្នំពេញឥឡូវគេមាន direct fly ឬក៏ប្រហែលជាគេ fly គេហោះហើរពីពីភ្នំពេញទៅចូលទៅដនមឿងហើយបានចេញទៅភូមាអញ្ចឹងព្រះអង្គមានក្តីសម័យមួយចង់ជិះយន្តហោះចង់គង់យន្តហោះដែរមានអូនៅពីទូចទេព្រះអង្គអាកំពុងបាយបាយពងហូបបាយនៅសុសលេងយន្តហោះមិនខ្មិចបាយកកយឲ្យមើលអូអញហងណាបានជិះយន្តហោះទេណាព្រះអង្គគឺកណាដូចគ្នាព្រះអង្គអបឡងហៅឧបករណ៍ជាប់ទៅមិនចង់ជិះយន្តហោះកាលនៅទៅភូមិចង់រៀនមិនជុំងុំចង់ជិះយន្តហោះអូបងអូយបានជិះយន្តហោះនិយាយពីថាបាវ៉ាលីមួយហ៎បងអូកតេកតើកាលហ្នឹងទៅស្លាប់ស្ពីថងយាមដល់ពេលយើងធ្វើដំណើរទៅតាមយន្តហោះធ្វើឯងមានវ៉ាលីទៅហោះហើយអូសំបើមកបងបងក៏អាចគង់មានថ្ងៃមួយបងតស៊ូរៀនទៅហើយគង់យន្តហោះគង់តែមានទេបងដរាបណាអីគេព្រះអាទិត្យនៅតែរះលិចជីវិតរបស់យើងក៏នៅតែលិចវាមិនលិចរហូតទេតែលិចរៀងយូរម៉េចបងជីវិតនេះអើបងបងចាំគេត្រឹមស្ដីគេណាដរាបណាដែលយើងនៅមានជីវិតព្រះអាទិត្យលិចរះលិចរះជីវិតនៅតែមានសង្ឃឹមតែជីវិតយើងពេលខ្លះឬមិនលិចលិចឯក្រក្រងើបពេញទាំងមកនិយាយលេងទេបងអាចទៅបានខ្ញុំណាស់គណៈជឿអញ្ចឹងគង់តែមានឱកាសបានទៅគង់យន្តហោះទេណាបងខ្ញុំគណៈពេលចូលដល់សុកថៃមកដោយសារតែខ្ញុំណាស់បានចប់បញ្ញាបត្រមកត្រូវទៅតនៅសកលវិទ្យាល័យសុកថៃអញ្ចឹងយកអាលិខិតបញ្ជាក់ពីថៃពីភូមាមកទៅសកលវិទ្យាល័យសកលវិទ្យាល័យគេចុះឈ្មោះណាបងគេសញ្ញាទទួលស្គាល់ថានេះជានិស្សិតនៅសកលហ្នឹងអញ្ចឹងយើងទៅដាក់វីសាមកវាស្រួលវាអត់សូវរត់ឯច្រើនទេតែបញ្ហាត្រង់ថាមានបច្ច័យតម្កល់នៅក្នុងធនាគារដូចគ្នាអញ្ចឹងខ្ញុំកណារៀននៅភូមិ3ឆ្នាំហ្នឹងញោមអូឃើញញោមតើដូចឃើញម៉ែមកវាផ្សារអញ្ចឹងបងនៅភូមិយើយកបានសុតមុនសុតអីទេព្រះអង្គដឹងហើយថាជីវិតប្រសងអាស្រ័យលើញាតញោមហ្នឹងឯងលោកគ្រូហាក់សេងហៃញាតញោមដែលធ្វើធម្មយាត្រាទៅភូមិយើងនឹងកាយគាត់នៅភូមិគេអត់សូវប្រកាន់ប្រសងដូចថាជួយដើមមកញាតញោមឯងអត់សូវប្រមាណនេះចឹងយាយមកពីបារាំងមកពីអាមេរិករៀងវេយណាស់ហើយចឹងយើងកាយនាំគាត់ទៅកន្លែងនេះកន្លែងនោះអូមិនប្រសិទ្ធអាចចូលផ្សារយាយទិញនេះទិញនោះឯងយើងលោកសង់តោស្ពាយរបស់យាយមកអូព្រះអង្គជួយបកប្រែនេះព្រះអង្គជួយបកប្រែសក់សម័យរូបភាពមកបងបើយាយនេះទិញនេះឯងនេះកណាបកប្រែមិនតន់ចប់យាយនោះឡោមបើបងហើយវ៉ាន់គាត់ទិញហើយគាត់ស្ពាយមិនរួចទេចាស់ហើយនោះចឹងអាទូលេងដល់បឹកលីសែងអូយមកហាងហ្នឹងលោកយាយលោកតាគាត់ទិញអូសុបាយគាត់អញ្ចឹងយើងជួយស្ម័គ្រអាសាជួយយកអាសាគាត់អញ្ចឹងទៅនៅពេលដែលគាត់ត្រឡប់ទៅប្រទេសវិញអាលុយដូរជាខ្ចាត់លុយភូមិអាលុយខ្ចាត់ដូរមកសល់ប៉ុន្មានឲ្យយើងអញ្ចឹងអាហ្នឹងឲ្យយើងសំមករហូតកាលនោះជាបានប្រហែល1000ដូចជាង1000ដុល្លារឯដែរ1000ជាងឯដែរអញ្ចឹងល្មមមានលុយតម្កល់នៅនេះអញ្ចឹងសំណាបងធានចាយក៏មកតស៊ូនៅប្រទេសថៃហ្នឹងអូយព្រះអង្គនេះជាប្រសងនៅភូមិនៅប្រទេសថៃកាលនោះយើងត្រូវចាយខ្ទង់ជា3500ដុល្លារមកឈុំមែន3000ថ្លៃព្រះអង្គយើងអត់មាន3000កណាតឹងអន្តេវសកថានេះយើងនៅហ្នឹងស្អីនៅហ្នឹងអញ្ចឹងយើងអត់មានបច្ច័យទៅសុំគេបរៀននៅប្រសងហ្នឹងអូយពិបាកវេទនាណាស់ព្រះអង្គដូចនៅខ្មែរហ្នឹងតស៊ូរហូតដល់រៀនដល់ចប់ហើយបានត្រឡប់មកវិញមកក៏សឹកអីហូហែមកមកជួបព្រះអង្គសាថ្មីហើយនៅក្នុងនាមជាកោះនេះហើយក៏បានតស៊ូខ្លាយជាដេករៀនទៅខ្លាយជាដេករៀននេះក្នុងឆ្នាំ2019ទេអញ្ចឹងនិយាយជារួមសរុបមកវត្តបើគ្មានវត្តអារាមគ្មានដេករៀនថ្ងៃនេះទេគ្មានដេកមើលទីវីថ្ងៃនេះទេហើយបើគ្មានវត្តអារាមព្រះអង្គក៏ប្រហែលជាមិនបានរៀនដល់កម្រិតប៉ុណ្ណេះដែរបងនោះហ្នឹងទៅជាស្អីបងនោះសាក់សម័យមើលអត់បាននៅវត្តកម្មកោសុទ្ធសា
cái nào chứ dương ớt ớt tìm mũi dương miên ở bong bao na để ai bưng rô xài cả nghe dương bàn thì mới được bằng hay tìm pí dương ớt bàn riền chừng dương chưa thăm mà đá cả lại thưa ca mũi mũi để prai chấm nay cái mơ ấy dương cro trop tại bờ miên chấm nay miên ấy câu ai thảo cả nữa tại bờ dương cro trop sầm bạch hay cro chấm nay ớt bàn riền cả nghe tôi prai cầm lặng này bằng mày này chong chong cái chân này tôi prai cầm lặng này được chung cái này chứ mà tha ăn vặt thế mình như tao như say thế bọn hay dương mà đưa dương mà sai cục khâu tiết mà trụ mà chọn cục ấy cả là bắt đầu nó quyên khai như đây đây mời thì vì chết thế mình nói bọn ấy bọn bậc miền vặt ở rám không mình bàn riêng đòn to nụ mà đứt đấy bọn nó cái này hay lựa chọn chui tìm bậc xa cái đó này ấy cái thì khi bọn bắt đấy xa là nào bọn xa này hay bọn phố đi lâu ta hay khi nhom có bưng bọn cứ chụp này thông mùi này sập hơi bọn nhom đài đại sao ta phía xa khám ấy nâng ác khá ra vì rốt phía xa khám ấy người bỏ ông bỏ cài chẳng tới khi nhóm bưng bỏ ông chùi trụt bình đất ác khá ra vì rốt khám ấy bỏ ông cứ chụp này thông mùi nâng khá nông ca bình đất ác khá ra vì rốt nhóm bưng bỏ ông ấy bỏ ông rồi viết vô tức bởi tì mơ lật lõn mà lúc nà khơi ca bình đất bỏ lúc bằng nâng thân lúc vô chất tốc đặc lặng chẳng chẳng dì tham ác bọt ả rám dì ngực mình thằng ngày đi đài để thuê về tổ ni lắng chẳng dì vì anu sao ri và bọn này cả tỏ xu hơi nét đại sang nét đại miên quân sầm bạch nét đại miên quân sầm bạch thằng không Phật sơn na dương phan ai khang vọt ở ram nữa ngã bọn cất thân này chia sầm ra cùng đất má cái này và vọt ở ram tu tình mù cái này vọt miên nhà cột cống cái này vọt ở ram mặn đà thế cái này hơi còn miên bờ sông miên đồn chi miên ba sọ ba sạc nơi châu rùm này bởi chương miên tại bỏ ra sát và tạo mình bật thiên cực cổ mình ai thua đầm đó bật bật cả cổng hôn sát hạ bán rồi có ông cả nào mối tử đòi rồi luôn bạn đấy cái này tao thì trâu mình mới được nóm chỉ nè bằng hai lâu chỉ nè được nóm thua đầm đó ở cổng hôn đầm đó cả tập bạn cái này cứ xâm khắn cứ lực rưu trả thì cả này cứ chỉ bật thông bật thiên nó cả thua ở chỗ nào cứ cảm phía vọt đầm đó tầm một cái này họ phụ quân đình nâng ngay chân côn là sầm bát erenica và prater ở wat aram đôi thà bà sáng và phong kêu chạy thì cá lúc đôi chiếc bục đồn chi đôi chiếc mặt đai cho phim tiếp chẳng cho nát đồn chi nó đôi chiếc mặt đai để một hộp hai tiếp trong ấy nâng tay chạy thì cá đôi chiếc bục đã cột cồn và sáng cột cho bắp ấy mạch mà nó bấm hơi anh nói gì phần này trả tiền ca phần này đồn chi được phần này nồng vọt tại phần này cào vọt cứ bật bỏ sát coi chỉ phần này thông mũi đài bài mùi quê sẩn đài mùi cua đài bằng ôn từng ở khi này bàn và kền và sáng chắn và sáng lục chăn này rí bật sân cho bọn lục riêng sốt bàn chạy đăng vô chúng này tập ra đó sống cúng bàn bốn chả nữa bàn bốn chả nữa hay bọn pi nhận nhôm tới là ná bọn ai tới vừa tới tập bưng thì chẳng các bọn ôn chẳng trong trang là gì ní cứ lơ từng chặt đào bọn ôn thả bọn ôn từng học khi chỉ bút bỏ ra sát đài cầm phong thật tu sơn về tàu ní bọn ôn cứ chụp nách là thông mũi là con ông ca sát tháp bản na được bắt đầu lọc cả là con ông ca áp hì vót thôn thiên mới lúc này khang bút sơn na lôi mà cạm mà xin tại nhận nhom châu cỏ sang cái đây à ha cái đấy việc ban triệt tàu đào và sang lục ban chan chẳng hạn này lục miền cái lái sơn na nữa tam bút cái lái sơn na nữa đừng men trong tập sang miền côn sơn lục tiệt để ai lục được trong cái nào sắc màu chứ trong phần vật ai bà xong nó buôn chứ năm trăm năm trọng miền phía bàn nào đi bọn kịch mới thay nâng cứ chỉ cái lạch ác nó cụ mình tên mong á bọn vật ở ràm nó hay bọn phụ nệ tù sản nâng ấy chỉ bột tập bỏ ra sẵn cư chỉ phần này đã thông mùi đã không bột sản sản chẳng ca co sang vật ở ràm mà mình ọt bà giáo thì ôi thì dân kịch chỉ bà giáo nâng chân chỉ bà giáo khơi cho rõ mình tên tại nó bên để dân ọt bàn kịch với tao chỉ rương ọt bà giáo rương sẽ yên à bậc hạt được gọi là cái nào mới tha nhạc la rồi đó rồi mày có người ta chất lượng rừng cùng mình mày nói bọn người chặt tục được và sáng giờ chất lượng rừng cùng đấy nghe mày nói bọn để chặt tục và xong chất lượng rừng cùng đang hái ban chia nơi quạt sầm rồng nóng bọn khơi nhỉ cái gạo ăn cà phải này mình nói hãy cái chặt tục thả lục xong nó nghe chất lượng rừng cùng để bớt chim nhân nhung bột bò sát ắt răng này cứ chấn nơi khơi nóng cái hao tha bọc bởi chia tập tay nâng cao cực lông bọc mày có hôm nâng cứ tự smile khả nịa bà xong cái đôi kia đại ọt miên màu cung chăn rin thoi thì tự thơ sài thơ chả cả đôi kia chân hãy bà xong tự bông khom chất ai tự thơ sài chung ca ly sài đốt nhận nhôm chẳng
គឺត្រូវតែស្មារតីភាពគ្នាសម័យហ្នឹងណាអញ្ចឹងហើយបានញាតញោមខ្លោចដែលមិនញាតញោមអ្នកខ្លះដែលមានចិត្តអកតិប្រសងហ្នឹងធ្វើអីសឹងឆាន់ហ្នឹងគ្មានធ្វើអីជួយជាតិជួយអីទេជាផ្នែកមួយគាត់ឃើញតែមួយជ្រុងហ្នឹងក៏ប៉ុន្តែបើសិនញាតញោមមានបតិអានគាត់ថាឲ្យលោកកូនអ្នកស្រុកយើងតើនៅពេលដែលលោករៀនចេះដឹងទៅយកអាចំណេះដឹងហ្នឹងទៅផលិតបរិមាណោបល័យលោកស្អីឯណាចំណេះដឹងដែលរៀនចេះមកជួយដល់សង្គមវិញទោះបីជាសឹកទៅវិញប្រើអាជីពប្រកបការងារអីក៏វាជាការងារសុចរិតហើយប្រសងអ្នកបុសពេលច្រើនគ្មានទៅបានផលិតគីមីអាវុធស្អីទេតែចំណេះដឹងអប់រំភាសាស្អីស្អីនឹងឯងមែនទេបងអញ្ចឹងបាយមួយវៃសន្តែកមួយគូញាតិញោមដែលអនុគ្រោះកូនបរិស័ទដែលបានបុសឲ្យរៀនមិនបៀតបៀនលោកឈ្មោះថាជួយផលិតធនធានមនុស្សវត្តគឺជាថ្នាលដែលបណ្ដុះធនធានមនុស្សញាតិញោមពុទ្ធបរិស័ទគឺជាអ្នកដាក់ជីដាក់ចំណីឲ្យបន្លែឬក៏បន្លែបាននៅប្រសាទហ្នឹងណាលូតលាស់ទៅហើយបានផលបន្លែហ្នឹងបេះមកគឺយកទៅចាយដល់បងប្អូនវិញដដែលបានឯចំណីដឹងដែលបានមកហ្នឹងក៏ចាយទៅដល់ជាតិយើងតាជាតិសាសន៍យើងតាមែនទេបងគណៈអញ្ចឹងជាចុងក្រោយនេះព្រះអង្គមានសង្ឃនិកាយអីដើម្បីទៅកាន់ញាតិញោមអំពីតកតងនឹងប្រយោជន៍នៃវត្តអារាមក៏ដូចជាប្រយោជន៍នៃការសិក្សាមិនដែរគណៈមិននឹងជាចំណែកសំខាន់ណាសម្រាប់វត្តអារាមហើយជាមួយញាតិញោមមិនអាចកាត់ផ្ដាច់បានទេរវាងពីរហ្នឹងគឺយើងគិតពីសម័យបុរាណកាលមកដល់សម័យឥឡូវនៅតែទំនាក់ទំនងជាសម្ព័ន្ធភាពមិនអាចកាត់ផ្ដាច់បានទេណារវាងវត្តអារាមប៉ះសិនបើមានតែវត្តអារាមប៉ុន្តែអត់មានពុទ្ធបរិស័ទជួយទំនុកបំរុងផ្ចង់ផ្ដើមក៏មិនអាចដំណើរការទៅបានដែរណាអញ្ចឹងហើយស្ថាប័នវត្តអារាមវិញទូទាំងប្រទេសក្តីនៅលើភពលោកដីដែលកាន់ពុទ្ធសាសនាគឺជាចំណែកមួយដែលជួយស្ថាបនាអភិវឌ្ឍធនធានមនុស្សបណ្ដងបណ្ដាលធនធានមនុស្សទោះបីក្នុងកម្រិតណាទៅតាមសម័យកាលឧទាហរណ៍ថាសម័យបុរាណសម័យកណ្ដាលគឺជាប្រៀបដូចជាសកលវិទ្យាល័យឬក៏ជាវិទ្យាស្ថានធំសម្រាប់បណ្ដងបណ្ដាលធនធានអក្សរសាស្ត្រស្ថាបត្យកម្មសំណង់ចម្លាក់គំនូរផ្សេងៗគឺនៅក្នុងវត្តអារាមកណ្ដាលនៅសម័យកណ្ដាលដល់ពេលសម័យកាលវិវត្តប្រែប្រួលសម័យបារាំងចូលមកសម័យទំនើបមកដល់បច្ចុប្បន្ននេះវត្តអារាមទោះបីជាមិនបានបណ្ដងបណ្ដាលថ្នាក់ដល់គំនូរជីវចលសិល្បៈអីក៏ដោយក៏ប៉ុន្តែនៅតែរក្សាទូនាទីក្នុងការអភិវឌ្ឍបណ្ដោះបណ្ដាលធនធានមនុស្សនៅតែរក្សាដដែលទេកណាបងអញ្ចឹងមួយផ្នែកគឺទីវត្តអារាមដោយអាចារ្យមានប្រសាមិញអញ្ចឹងថាជាថ្នាលវត្តសម្រាប់បណ្ដោះបណ្ដាលធនធានមនុស្សគឺប្រសងឬក៏ណាក៏ដោយឲ្យទៅចូលទៅក្នុងវត្តអារាមគឺទទួលបានចំណេះដឹងផ្នែកណាមួយដែលខ្លួនឯងប៉ងប្រាថ្នាហើយបានជាទីស្នាក់នៅអាស្រ័យសម្រាប់រៀនសូត្រកណាហើយនៅពេលខ្លួនឯងបានបញ្ចប់ការសិក្សាមិនថាប្រសងក្តីមិនថាកូនសិស្សក្តីនៅពេលបានបញ្ចប់ការសិក្សាហើយយកចំណេះដឹងដែលខ្លួនឯងបានស្នាក់នៅរៀនសូត្រនឹងឯងយកទៅជួយដល់សង្គមវិញកណាសានឹងមួយផ្នែកទីរីចំណែកឯពុទ្ធបរិស័ទក៏ជាផ្នែកនៃការជួយសង្គមយើងដូចគ្នាតាមរយៈបច្ច័យថវិកាដែលជួយឧបត្ថម្ភគាំទ្រប្រចាំខែក្តីប្រចាំឆ្នាំក្តីឲ្យប្រគិនចង្ហាន់ប្រសងតាមរយៈថវិកាបច្ច័យ4នឹងក្តីគឺសិតតាជាអ្នកមានឧបការៈជួយជាទាំងអស់កណាហើយក៏ប៉ុន្តែក្រថាសូមអង្វរទឹកចិត្តញាតិញោមចំពោះពុទ្ធបរិស័ទថាពេលដែលប្រសងសឹកហើយលោកមានចំណេះដឹងហើយគុំរិះគន់តែដៀថាអូយកចំបុះមិនបុះឲ្យរហូតទៅចេះមួយចុះពីរតែដូចអាចារ្យមានប្រសាខាងដើមថាសិតតាជាជួយជាទាំងអស់គ្នាកណាលោកយកទៅមិនយកចំណេះដឹងខ្លួនឯងយកទៅប្រកបអាជីវកម្មជាជីវិតខ្លួនឯងវិញប៉ុន្តែចំណេះដឹងហ្នឹងវាផ្សាយទៅចែករំលែកឲ្យកូនខ្មែរជំនាន់ក្រោយបានសិក្សាចំណេះវិជ្ជាដែលប្រសងខ្លួនឯងហ្នឹងបានរៀនសិក្សានៅក្នុងស្ថាប័នវត្តកណាអញ្ចឹងមានសម្ព័ន្ធភាពជាមួយគ្នាមិនអាចកាត់ផ្ដាច់បានរវាងវត្តជាមួយនឹងពុទ្ធបរិស័ទតែអញ្ចឹងសូមជួយរំលែកទៅតាមលទ្ធភាពដែលញាតិញោមមានហើយប្រសងខ្លួនឯងស្ថាប័នខ្លួនឯងក៏ត្រូវចេះជួយខ្លួនឯងដើម្បីឲ្យពីរនឹងសហការគ្នាធ្វើឲ្យប្រទេសជាតិយើងរីកចម្រើនទៅតាមពេលវេលាទៅតាមសមត្ថភាពនឹងទៅកណាទៀតណាអរគុណណាស់អូកណាប្របីណាស់ព្រះអង្គហើយអរគុណដែលបានព្រះអង្គចំណាយពេលមួយរាត្រីណាហើយក៏ពេលនេះយើងថតបញ្ចប់ភាគ2បន្តហើយចេញប្រទេសព្រះអង្គនិមន្តទៅណាដែរអាត្មាទៅចូលនិច្ច័យរំលែកតកតងទៅនឹងមិត្តភក្តិដែលសរសេរសារណាបច្ចុប្បន្នបរិញ្ញាបត្រអក្សរសាស្ត្រខ្មែរកណាកណាកណាអក្សរសាស្ត្រខ្មែរហ្នឹងហើយចឹងអរប្រគុណព្រះអង្គកណាហើយអរគុណញាតិញោមពុទ្ធបរិស័ទដែលបានទស្សនាវីដេអូនេះតាំងពីដើមមករហូតដល់ចប់ហើយខុសត្រូវយ៉ាងណាសូមបងប្អូនធ្វើការខន្តីអធិស្ស្រ័យយើងនឹងជួបគ្នានៅឱកាសក្រោយទៀតហើយអាចទៅជួបនៅវីដេអូដែលប្រហែលជាយើងដើរហាលដៃជាមួយគ្នាម្ដងបងណាបងចា៎កណ្ដាលចឹងអរប្រគុណព្រះអង្គហើយអរគុណញាតិញោមពុទ្ធបរិស័ទជួបគ្នាតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលាបាទ